Brexit ថ្មីមួយអាចធ្វើឲ្យការធ្វើពាណិជ្ជកម្មក្នុងពិភពលោកផ្លាស់ប្ដូរ3 2 1 Break ground សារមន្ទីរជាតិទី1ឧទ្ទិសជាចំពោះដល់ប្រវត្តិសាស្ត្រនិងវប្បធម៌របស់ជនជាតិអាមេរិកាំងដើមកំណើតអាហ្វ្រិកI'm a handy woman. I fix and replace. កម្មវិធីរៀនគ្រាមភាសាអង់គ្លេស English with Manny and Mori. I guess you could say I'm a jack of all trades. ជំរាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធី Washington សប្តាហ៍នេះនាងខ្ញុំ Lee Morivan នៃ VOA សូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាដំបូងនេះលោកកាយ៉ានឹងជូនព័ត៌មានអំពីព្រឹត្តិការណ៍សំខាន់ក្នុងសប្តាហ៍នេះជាលើកទី1សូមអញ្ជើញលោកកាយ៉ានបាទសូមអរគុណមករីវ៉ាន់លោកប្រធានាធិបតីបារាក់អូបាម៉ាបានរំលឹកឆ្នាំខួបទី5នៃវិបត្តិហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកនៅពេលដែលលោកអូបាម៉ាចូលកាន់តំណែងនៅខែមករាឆ្នាំ2009លោកទទួលរងសេដ្ឋកិច្ចមួយដែលជិតរលំដួលដោយមនុស្សជាច្រើនសែននាក់បានបាត់បង់ការងារធនាគារមានពុះពេញទៅដោយបានប្រាក់កម្ចីដែលមានការប្រាក់ខ្ពស់មនុស្សជាច្រើនលានអ្នកបាត់បង់ផ្ទះសម្បែងរបស់ខ្លួននិងឧស្សាហកម្មរថយន្តដែលជិតខ្សែធនទាំងអស់នេះបានចាប់ផ្ដើមធ្លាក់ចុះនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2008ក្រោយពីធនាគារ Lehman Brothers បានរលំដួលលោកអូបាម៉ាបានពិនិត្យមើលសមិទ្ធផលខ្លះៗកាលពីថ្ងៃច័ន្ទ We put people to work repairing roads and bridges to keep teachers លោកបានថ្លែងថាមនុស្សមានការងារធ្វើជាថ្មីឡើងវិញផ្លូវថ្នល់និងស្ពានបានទទួលការជួសជុលម្ចាស់ផ្ទះអាចខ្ចីប្រាក់បានការប្រាក់ទាបជាងមុនពាណិជ្ជកម្មខ្នាតតូចអាចខ្ចីប្រាក់ដើម្បីបន្តអាជីវកម្មបាននិងឧស្សាហកម្មរថយន្តបានទទួលជំនួយសង្គ្រោះតែលោកអូបាម៉ាថ្លែងថាសេដ្ឋកិច្ចនៅមានគ្រោះថ្នាក់ពីព្រោះគម្លាតប្រាក់ចំណូលរីកកាន់តែធំឡើងលោកថាទោះជាពាណិជ្ជកម្មបង្កើតការងារថ្មីហើយបានចំណេញលើសធម្មតាក៏ពលរដ្ឋអាមេរិកាំងតែ 1% នៅកំពូលទេដែលបានទទួលប្រាក់ចំណូល 20% នៃប្រទេសជាតិទាំងមូលហើយប្រាក់ចំណូលភាគច្រើនបានទៅដល់តែមនុស្សចំនួន 0.1% ប៉ុណ្ណោះសមាជិកប្រឆាំងនៃគណៈបក្សសាធារណរដ្ឋក្នុងសភាជំទាស់នឹងសំណើផ្ដល់ជំនួយសង្គ្រោះហើយនឹងកំណែទម្រង់ពន្ធថ្មីហើយគម្រាមដកថវិកាសម្រាប់កម្មវិធីថែទាំសុខភាពObamacare គម្រាមបិទរដ្ឋាភិបាលសហព័ន្ធដែលនឹងអស់ប្រាក់ចំណាយនៅថ្ងៃទី30ខែកញ្ញានៅក្នុងការវិនិច្ឆ័យទោសសប្តាហ៍មុនប្រឆាំងនឹងលោកអនុប្រធានាធិបតីប្រទេសកញ្ញា William Ruto ចៅក្រមតុលាការអន្តរជាតិ Chile Obe Osuji បានអានពាក្យចោទ How do you plead guilty or not guilty Not guilty លោកថ្លែងជាអាចថាលោករូតូលោកត្រូវចោទអំពីអូក្រិតកម្មប្រឆាំងមនុស្សជាតិក្រោមមាត្រា2នៃលក្ខន្តិកៈក្រុងរ៉ូមតើលោកទទួលកំហុសឬមិនទទួលលោករូតូឆ្លើយថាទេអ្នកផ្សាយព័ត៌មានកញ្ញា Joshua Arab Sang ក៏បានឆ្លើយថាទេដែរនៅក្នុងបទឃាតកម្មក្រោយការបោះឆ្នោតឆ្នាំ2007ដែលបណ្ដាលឲ្យស្លាប់មនុស្សជាង 1,000 នាក់ការីមខាន់ជាមេធាវីរបស់លោករូតូ United Kenya marching forward លោកខាន់ថ្លែងថាលោករូតូចង់បានប្រទេសកញ្ញារួបរวมគ្នាមួយនៅក្រោមទង់ជាតិតែមួយកាលពីសប្តាហ៍មុនរដ្ឋសភាកញ្ញាបានដកខ្លួនចេញពីតុលាការ ICC
ក៏ប៉ុន្តែលោក Mark Kirsten នៃសាកលវិទ្យាល័យ London School of Economics ថ្លែងថាចុងចោតប្រហែលជាបន្តធ្វើសហប្រតិបត្តិការជាមួយនឹងតុលាការតទៅទៀត It's very certain. It is certain that the ICC would turn around and say, "Okay, well, now you're." លោក Kirsten ថ្លែងថាបើចុងចោតឈប់ធ្វើសហប្រតិបត្តិការតុលាការ ICC ពិតជាបដូរដីកាកោះហៅទៅជាដីកាចាប់ខ្លួនវិញជាមិនខានលោកអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិ Kofi Annan ដែលជាអ្នកជួយសម្របសម្រួលកិច្ចព្រមព្រៀងសន្តិភាពកញ្ញានៅក្នុងឆ្នាំ2008បានថ្លែងថាការប្តឹងចោតនេះជាការចាំបាច់ណាស់ដើម្បីបញ្ចប់អំពើហិង្សាដោយក្រមវរៈជននយោបាយប្រទេសកញ្ញាបាទខ្ញុំសូមជូនវិញមករីវ៉ាន់ចាសូមអរគុណលោកកាយ៉ានបាទក្រុមហ៊ុនមួយមានមូលដ្ឋាននៅហុងកុងកំពុងក្រុមកសាងប្រេកជីកមួយកាត់ប្រទេសនីការ៉ាហ្គួដែលអាចប្រជែងជាមួយប្រេកជីកផាណាម៉ាប្រេកជីកនេះនឹងអាចបង្កើនពាណិជ្ជកម្មពិភពលោកហើយប្រហែលនាំឲ្យមានការពិបាកខាងយុទ្ធសាស្ត្រសម្រាប់សហរដ្ឋអាមេរិកពួកមន្ត្រីក្រុមហ៊ុននេះបាននិយាយថាប្រហែលជារហូតដល់ឆ្នាំក្រោយទើបពួកគេអាចបញ្ចប់ការសិក្សាស្រាវជ្រាវដំបូងដំបូងខាងវិស្វកម្មនិងខាងបរិស្ថានបានលោកឈឹមសមេតជួនសេក្រារីការរបស់លោកជីមរ៉ែនដុលនៃ VOA អំពីរឿងនេះដូចតទៅទំនិញភាគច្រើននៃពាណិជ្ជកម្មអន្តរជាតិត្រូវដឹកជញ្ជូនដោយនាវាហើយ 5% កាត់តាមប្រតិបត្តិប៉ាម៉ាក្រុមហ៊ុន HKND នៅហុងកុងទទួលការយល់ព្រមពីនីការ៉ាហ្គួដើម្បីកសាងប្រតិមួយកាត់ប្រទេសនេះក្រុមហ៊ុននេះនិយាយថាគេត្រូវការឲ្យមានប្រតិទី2ដើម្បីបំពេញសក្តីត្រូវការនៃពាណិជ្ជកម្មអន្តរជាតិដែលរីកចម្រើនលោក Mark Fadden នៃសាកលវិទ្យាល័យ George Mason ថ្លែងថា They carry more cargo for about the same amount of money per mile នៅវាធំធំដឹកទំនិញច្រើនជាងមុនដោយអស់សុហ៊ីប្រហែលគ្នាវាមានការងាយស្រួលជាងមុនលើបរិស្ថានហើយវាបង្កើនពាណិជ្ជកម្មផងដែរការពង្រីកប្រជាជាតិប៉ាណាម៉ាអាចឲ្យនាវាបង្កើនការដឹកជញ្ជូនពី 5,000 containers ទៅ 13,000 containers លោក Mark Fadden និយាយថាប្រទេសនីការ៉ាហ្គួអាចបង្កើនការដឹកជញ្ជូនដល់ 30,000 containers ដូច្នេះប្រទេសថ្មីនេះអាចឲ្យកប៉ាល់ធំៗដឹករ៉ែដែកអូស្មាន់និងប្រេងដោយមិនចាំបាច់បើកជុំវិញប៉ែកខាងត្បូងនៃទ្វីបអាមេរិកខាងត្បូងទីពួកអ្នកជំនាញការនិយាយថាសមត្ថភាពដឹកជញ្ជូនច្រើនជាងមុននឹងការប្រកួតប្រជែងអាចបន្ថយសហុយនិងបង្កើនការលូតលាស់សេដ្ឋកិច្ចសម្រាប់ប្រទេសច្រើនសម្រាប់នីការ៉ាហ្គួប្រតិកនេះអាចជួយឲ្យមានផ្លូវនិងកំពង់ផែល្អជាងមុននិងបន្ថែមការងារផងដែរក៏ប៉ុន្តែមានបញ្ហាខាងបរិស្ថានពីព្រោះប្រតិកនេះទំនងជានឹងឆ្លងកាត់បឹងមួយដែលជាប្រភពទឹកសាបអ្នកកសាងប្រតិកនេះសញ្ញាថានឹងធ្វើប្រតិបត្តិការដោយដំណាភិបលោក Maclean Abarua ធ្វើការជាមួយក្រុមហ៊ុន HKND We have plans to obtain financing from international sources and that is why យើងគ្រោងរកប្រាក់ពីប្រភពអន្តរជាតិហើយយើងចង់និយាយឲ្យបានច្បាស់លាស់អំពីការបដិញ្ញារបស់យើងធ្វើតាមការប្រតិបត្តិអន្តរជាតិសម្រាប់គម្រោងថ្នាក់ពិភពលោកនេះអ្នករីគុណបារម្ភអំពីឥទ្ធិពលចិនក្នុងតំបន់លោក Ellis បង្រៀននៅឯសាកលវិទ្យាល័យការពារជាតិនៃរដ្ឋធានី Washington What we undervalue is things like បន្តិចម្ដងបន្តិចម្ដងយើងបាត់បង់កន្លែងកលល្បិចនយោបាយហើយចំពោះខ្ញុំដែលជាអ្នកវិភាគខាងយុទ្ធសាស្ត្រការនេះជាកង្វល់មួយ
ពួកអ្នកជំនាញការកំពុងធ្វើការសិក្សាស្រាវជ្រាវអំពីបញ្ហាវិស្វកម្មនិងបរិស្ថានដើម្បីធ្វើឲ្យប្រតិកម្មនេះមានជោគជ័យខ្ញុំឈឹមសុមេត VOA ពី Washington រដ្ឋមន្ត្រីថ្មីមួយរបស់ស្ថាប័ន Smithsonian កំពុងតែកើតមានជារូបរាងនៅរដ្ឋធានី Washington នេះសារមន្ត្រីនេះនឹងក្លាយជាសារមន្ត្រីជាតិទី1ដែលឧទ្ទិសជាចំពោះដល់ប្រវត្តិសាស្ត្រនិងវប្បធម៌របស់ជនជាតិអាមេរិកាំងដើមកំណើតអាហ្វ្រិកក្នុងរយៈពេល8ឆ្នាំកន្លងមកនេះយុទ្ធនាការសំខាន់មួយបានកើតមានឡើងដើម្បីស្វែងរកនិងប្រមូលផ្ដុំវត្ថុបុរាណឯកសារនិងវត្ថុដទៃទៀតដែលនឹងធ្វើជាវត្ថុប្រមូលផ្ដុំជាអចិន្ត្រៃយ៍នៃសារមន្ទីរនេះអ្នកស្រីកងស៊ីវើនជួនសេចក្តីរាយការណ៍របស់លោក Chris Simkins នៃ VOA អំពីរឿងនេះដូចតទៅនៅជិតទីក្រុង Washington ស្ថាប័ន Smithsonian ប្រមូលវត្ថុបុរាណប្រាប់ប្រវត្តិ400ឆ្នាំរបស់ជនជាតិអាមេរិកស្បែកខ្មៅលោក Lonnie Bunch ជានាយក We have started with zero objects យើងចាប់ផ្ដើមដោយគ្មានវត្ថុអ្វីសោះឥឡូវយើងប្រមូលបានវត្ថុបុរាណប្រមាណ 25,000 អ្នកទាមទារសិទ្ធិពលរដ្ឋពាក់អាវកាក់នេះក្នុងទសវត្ស1960 We had to believe that so much យើងជឿថាប្រវត្តិសាស្ត្រនិងវប្បធម៌ជាច្រើនស្ថិតនៅជាន់ក្រោមដីនៅស្កាកនៅផ្ទះរបស់មនុស្សហើយអ្វីដែលអស្ចារ្យគឺនេះជាការពិតមែន One break ground គេបានបញ្ចុះបឋមសិលាសម្រាប់សារមន្ទីរដែលនឹងបើកនៅឆ្នាំ2015លោកស្រី Michelle Gates Morrissey និងអ្នកអភិរក្សដទៃទៀតស្វែងរកវត្ថុបុរាណថែមទៀតអំពីយុគប្រវត្តិសាស្ត្រជនជាតិអាមេរិកាំងស្បែកខ្មៅ The unique thing that we can do វត្ថុតែមួយគត់ដែលយើងអាចធ្វើនៅ Smithsonian គឺផ្ដល់វត្ថុបុរាណនិងធ្វើឲ្យប្រវត្តិសាស្ត្រទៅជាការពិតសារមន្ទីរទទួលបានវត្ថុជិត40របស់លោកស្រី Harriet Tubman ក្នុងទសវត្ស1800លោកស្រីជួយទាសកររាប់រយនាក់ឲ្យមានសេរីភាពនៅភូមិខាងជើងតាមផ្លូវសម្ងាត់ឈ្មោះផ្លូវរថភ្លើងក្រោមដីសារមន្ទីរនេះបានទទួលស្បែករបស់លោកស្រីព្រះមហាក្សត្រយានីអង់គ្លេស Victoria ទ្រង់បានអញ្ជើញលោកស្រីទៅចូលរួមបុណ្យខួប50ឆ្នាំលោកស្រីបដិសេធប៉ុន្តែបានថ្វាយស្បែកនេះជាការទទួលស្គាល់ឋានៈនិងអ្វីដែលលោកស្រីបានធ្វើជ្រវាក់ចងទាសកជារឿងរន្ធត់លោកបាននិយាយថាគេត្រូវបង្ហាញប្រវត្តិសាស្ត្រដ៏ឈឺចាប់ We hope that we will យើងនឹងប្រាប់រឿងមួយម្យ៉ាងនឹងធ្វើឲ្យអ្នកខឹងម្យ៉ាងទៀតវានឹងបំផុសគំនិតអំពីសហរដ្ឋអាមេរិកដែលអាចធ្វើឲ្យខ្លួនបានល្អឥតខ្ចោះធ្វើឲ្យអំពើខុសឆ្គងឲ្យទៅជាល្អ When future generations hear ពេលអ្នកជំនាន់ក្រោយឮចម្រៀងទាំងនេះអំពីការឈឺចាប់ការតស៊ូនិងការធ្វើពលីកម្មពួកគេឃើញថាករណីទាំងនេះជាផ្នែកដ៏សំខាន់នៃរឿងដែលយើងចែករំលែក
អ្នកអភិរក្សឌ្វាន់រីស្រុកឃើញវត្ថុរបស់អតីតអ្នកចម្រៀងលីណាហុនអ្នកសម្ដែងតួស្បែកខ្មៅទី1ដែលច្រៀងនៅស្ទូឌីយោហូលីវូដ1 I'd love to have this for the collection. Yes.កូនស្រីរបស់លោកស្រីឲ្យអឺរ៉ុបរបស់លោកស្រីលោកស្រីរីសនិយាយថាសិល្បៈជួយឲ្យជនជាតិអាមេរិកាំងស្បែកខ្មៅចេញពីការជិះជាន់សិល្បៈការកំសាន្តនិងកីឡាជាមាគ៌ាដែលហាក់ដូចជាលើកគេឲ្យផុតពីភាពក្រីក្រឬកលៈទេសៈធ្វើឲ្យឡើងឋានៈក្នុងពិភពលោក This is a single African American story នេះជារឿងរបស់ជនជាតិអាមេរិកាំងស្បែកខ្មៅដែលមានឥទ្ធិពលលើយើងហើយដែលជួយឲ្យមនុស្សឃើញថាគេក៏ធ្វើតាមគំរូដូចបទពិសោធន៍របស់ជនជាតិអាមេរិកាំងស្បែកខ្មៅដែរប្រទេសអាមេរិកដ៏វិសេសមានសិទ្ធិតវ៉ាដើម្បីភាពត្រឹមត្រូវសារមន្ទីរនេះនឹងឲ្យអ្នកទៅមើលរកឃើញសម្បត្តិនៃប្រវត្តិសាស្ត្ររបស់ជនជាតិអាមេរិកាំងស្បែកខ្មៅពីរដ្ឋធានី Washington ខ្ញុំកောင်းស៊ីវ៉ន VOA លោកអ្នកអាចស្វែងរកព័ត៌មានថ្មីៗនិងកម្មវិធីនានារបស់ VOA នៅលើគេហទំព័រ khmae.voanews.com នៅផ្នែកខាងលើនៃទំព័រលោកអ្នកអាចចុចយកព័ត៌មានអំពីកម្ពុជាអាស៊ីអាគ្នេយ៍សហរដ្ឋអាមេរិកនិងពីជុំវិញពិភពលោកឬចុចតាមប្រធានបទផ្សេងៗនៅរបារខាងលើនេះផងដែរលោកអ្នកអាចបើកស្ដាប់កម្មវិធីវិទ្យុដូចជាកម្មវិធី Hello VOA និងបើកមើលកម្មវិធីទូរទស្សន៍នានារបស់ VOA គេហទំព័រនេះក៏មានភ្ជាប់ទៅកម្មវិធីរៀនភាសាអង់គ្លេសទំព័រព័ត៌មានជាភាសាអង់គ្លេសនិងបណ្ដាញសង្គមនានារបស់ VOA លោកអ្នកក៏អាចស្វែងរកព័ត៌មានមុនដោយចូលទៅបណ្ណសារនៅផ្នែកខាងក្រោមបំផុតនៃគេហទំព័ររួចជ្រើសរើសកម្មវិធីដែលលោកអ្នកស្វែងរកឬអាចស្វែងរកពាក្យគន្លឹះនៅផ្នែកខាងលើនៃគេហទំព័រ khmae.voanews.com នៅពេលនេះកម្មវិធី Washington សប្តាហ៍នេះសូមសម្រាប់មួយផ្លែតសិនក៏ប៉ុន្តែសូមប្រិយមិត្តកុំភ្លេចរងចាំទស្សនាព័ត៌មានស្ដីពីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះជាលើកទី2និងកម្មវិធីរៀនគ្រាមភាសាអង់គ្លេស English with Mani and Mori ក្រោយពីនាទីពាណិជ្ជកម្មស្វាគមន៍ជាថ្មីមកកាន់កម្មវិធី Washington សប្តាហ៍នេះជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនកម្មវិធីរៀនគ្រាមភាសាអង់គ្លេស English with Mani and Mori ក៏ប៉ុន្តែមុននឹងជូនកម្មវិធីរៀនគ្រាមភាសាអង់គ្លេស English with Mani and Mori នេះលោកកាយ៉ានឹងជូនព័ត៌មានអំពីព្រឹត្តិការណ៍សំខាន់ក្នុងសប្តាហ៍នេះជាលើកទី2ជាមុនសិនសូមជើញលោកម្ដងទៀតចា៎បាទសូមអរគុណមករីវ៉ាន់សកម្មភាពប្រឆាំងប្រទេសស៊ីរីបានបដូរពីឆាករដ្ឋសភាសហរដ្ឋអាមេរិកទៅរកឆាកការទូតវិញម្ដងសមាជិកសភាសហរដ្ឋអាមេរិកជាច្រើនមិនចង់បោះឆ្នោតលើសេចក្តីសម្រេចចិត្តមួយដើម្បីអនុញ្ញាតឲ្យមានសកម្មភាពយោធាប្រឆាំងប្រទេសស៊ីរីទេពីព្រោះពលរដ្ឋអាមេរិកាំង 60% ជំទាស់អ្នកស្រីមីដាបេនជាមិននាំក្រុមសន្តិភាព Code Pink របស់គាត់មកធ្វើការតវ៉ានៅមុខរដ្ឋសភាWe get an overwhelmingly positive response from everybody. គាត់ប្រាប់ថាមានការគាំទ្រពីមនុស្សគ្រប់គ្នាពីអ្នកបើកឡានពីទេសចរពីអ្នករត់ពីភ្នាក់ងារប៉ូលីសពីបុគ្គលិករដ្ឋសភាតែម្ដងការប្រជុំគ្នាមានទំហំតូចជាងកាលពីសម័យសង្គ្រាមវៀតណាមតែអ្នកតំណាងរាស Alan Grayson នៃបក
ប្រជាធិបតេយ្យថ្លែងថាការតវ៉ាមានសម្លេងមឹងម៉ាត់ណាស់ This is the biggest victory for the peace movement in the United States since the end of the Vietnam War លោកថ្លែងថានេះជាជ័យជំនះដ៏ធំបំផុតសម្រាប់ចលនាសន្តិភាពក្នុងសហរដ្ឋអាមេរិកតាំងពីក្រោយសង្គ្រាមវៀតណាមហើយថាមានមនុស្សជាង100,000នាក់បាននាំគ្នាសរសេរតាមអ៊ីនធឺណិតនិយាយថាកុំវាយប្រហារប្រទេសសេរីអ្នកតំណាងរាស្ត្រត្រីរ៉េដុលនៃបកសាធារណរដ្ឋមានចំហដូចគ្នាអំពីប្រទេសសេរីដែរ It's not that we're anti-war or even war weary. What we're លោកថ្លែងថាលោកមិនប្រឆាំងឬនឿយណាយនឹងសង្គ្រាមទេតែទាមទារឲ្យមេដឹកនាំសហរដ្ឋអាមេរិកបង្ហាញការគម្រាមផ្ទាល់ឬមិនផ្ទាល់ពិតពិតហើយបញ្យល់អំពីផែនការលោកសាស្ត្រាចារ្យ Alan Lichtman ពោលថាការប្រឆាំងនឹងការវាយប្រហារលើប្រទេសសេរីមិនបង្ហាញការផ្លាស់ប្ដូរជំហររបស់គណៈបកសាធារណរដ្ឋទេ Republicans don't want to give Obama anything. លោក Lichtman ថ្លែងថាពួកសាធារណរដ្ឋមិនចង់ឲ្យអ្វីទាំងអស់ដល់លោក Obama ពួកគេចង់ឲ្យតែលោកមានបរាជ័យលើគ្រប់វិស័យអ្នកវិភាគខ្លះនិយាយថាមានការបដូរគំនិតពិតពិតមែននៅក្នុងចំណោមពលរដ្ឋអាមេរិកហើយនិងអ្នកតំណាងរបស់ពួកគេបាទមរិវ៉ាន់ចាលោកកាយ៉ាន់បើសិនជាសមាជិកសភាមិនយល់ព្រមឲ្យមានការវាយប្រហារទៅលើប្រទេសសេរីហើយនយោបាយផ្នែកការទូតនឹងមិនបានជោគជ័យទៀតអញ្ចឹងតើលោកប្រធានាធិបតីអូបាម៉ានឹងបន្តធ្វើយ៉ាងម៉េចទៀតទៅចាបាទលោកអូបាម៉ាបានមានប្រសាសន៍ពីមុនថាលោកមិនចាំបាច់មានការអនុញ្ញាតពីរដ្ឋសភាទេក៏ប៉ុន្តែលោកចង់បាននៃការយល់ព្រមពីអ្នកតំណាងរបស់ប្រជាពលរដ្ឋអាមេរិកទាំងមូលបាទចាសូមអរគុណលោកកាយ៉ាន់បាទបន្តទៅទៀតនេះ VOA សូមជូនកម្មវិធីរៀនគ្រាមភាសាអង់គ្លេស English with Manny and Mori នៅក្នុងកម្មវិធីនេះគឺយើងណែនាំឃ្លាគ្រាមភាសាអង់គ្លេសតាមបែបអាមេរិកាំងសួស្ដី Manny សួស្ដី Mori Manny ថ្ងៃនេះនាំឃ្លាអ្វីដែរមកជូនប្រិយមិត្តរបស់យើងថ្ងៃនេះខ្ញុំមានឃ្លាមួយគឺ Jack of all trades Jack of all tradesឃ្លានឹងខុសពីឃ្លាមុនៗត្រង់ថាចាកនឹងគឺជាឈ្មោះរបស់មនុស្សហើយ trade គឺពាណិជ្ជកម្មប៉ុន្តែខ្ញុំអត់ដឹងន័យឃ្លានឹងទេម៉ានីអូខេ what if I give you a hint what if I say he is a jack of all trades and a master of none does that help ចាខ្ញុំគិតថាឃ្លានឹងគឺដូចនៅក្នុងឃ្លាមួយនៅភាសាខ្មែរយើងដែរប៉ុន្តែខ្ញុំមិនទាន់ថាទេយើងមើលវីដេអូរបស់ Tetson អូខេ let's see if you are correct after we roll the videoWelcome to English in a Minute. If you have ever heard American English, you have probably heard this before. I'm a jack of all trades. This expression can tell you a lot about a person in American English. It means a person can do anything. So what do you do for a living? I'm a handywoman. I fix and replace just about anything, from computers to shower drains. I guess you could say I'm a jack of all trades. Basically,When you say jack of all trades in a conversation, it's another way to say that someone has many professional talents. You may also hear this phrase used, jack of all trades, master of none. It was used to describe people who learned how to do a lot of different things, but they weren't able to focus on doing one thing correctly. And that's English in a Minute.So as you can see in the video, Maury, Jack of all trades is somebody who could do a little bit of everything. They have many different skills in many different areas.
Is this something you were thinking of earlier? ចាគឺដោយការគិតរបស់ខ្ញុំមែន Jack of all trades, master of none គឺដូចឃ្លាមួយនៅក្នុងភាសាខ្មែររបស់យើងគឺថាចេះ10តែមិនប្រសពមួយប៉ុន្តែមកនេះឃ្លាហ្នឹងបើសិនជាយើងនិយាយអញ្ចឹងទៅដូចយើងរិះគន់មែនទេ Yes, it's not a compliment. If you were to use the full version of this idiom, which is a jack of all trades and a master of none, it's actually very negative because you're saying he can do a little bit of everything but he specializes in nothing. But if you cut it in half and just say a jack of all trades, this becomes positive. ចា៎ដូចភាសាខ្មែរយើងដែរគឺ jack of all trades គឺមានន័យថាគាត់ចេះអ្វីច្រើនចេះអ្វីទាំងអស់ហើយអាចធ្វើបានអញ្ចឹងគឺជាការសរសើរចា៎ Yes, that is correct. អញ្ចឹងមកនេះអាចឲ្យឧទាហរណ៍ដោយគ្រាន់តែនិយាយថា a jack of all trades បានទេ Yes, sure I can. He is a jack of all trades. He shoots his own video, he edits his own video and he does his own original reporting. He is a jack of all trades, Mari. ចាស្ដាប់ទៅដោយលោកពុយរិស័យហើយនិងលោកពិនស៊ីសវណ្ណអញ្ចឹងព្រីព្រោះពួកគាត់ទាំងពីរហ្នឹងគឺចេះកិច្ចការងារទាំងអស់ហ្នឹងបានយ៉ាងល្អ Yes, they are very good at what they do. ចាអរគុណច្រើនមកនេះសម្រាប់ឃ្លានៅសប្ដាហ៍នេះ You are welcome, Mari. នៅសប្ដាហ៍ក្រោយសូមប្រិយមិត្តកុំភ្លេចទស្សនាឃ្លាថ្មីទៀតនៅក្នុងកម្មវិធី English with Mari and Mori. See you next time.លោកអ្នកអាចតាមដានព័ត៌មានថ្មីៗលើគេហទំព័រ VOA គឺ khmae.voanews.com តាម Facebook គឺ facebook.com/voakhmae ហើយចុចពាក្យ like មើលព័ត៌មានជាវីដេអូ Cambodian Spotlight នៅលើគេហទំព័រ YouTube គឺ youtube.com/voakhmae-service និងរៀនភាសាអង់គ្លេស Special English លើគេហទំព័រ YouTube មួយទៀតគឺ youtube.com/khmae-special-english កម្មវិធី Washington សប្តាហ៍នេះរបស់ VOA ចាប់តែត្រឹមនេះយើងខ្ញុំនឹងជួបលោកអ្នកនៅសប្តាហ៍ក្រោយទៀតក៏ប៉ុន្តែមុននឹងជម្រាបលាសូមអញ្ជើញប្រិយមិត្តទស្សនាឈុតខ្លីៗដែលដកស្រង់ពីខ្សែភាពយន្ត Hollywood ដែលកំពុងដាក់បញ្ចាំងនៅក្នុងរោងភាពយន្តនានាក្នុងពិភពលោកសូមជម្រាបលា